ផលប៉ះពាល់នៅពេលមិនបានញ៉ាំទឹកគ្រប់គ្រាន់ជាតិទឹកមានសារៈសំខាន់ដល់រាងកាយដូច្នេះបើខ្វះទឹកអាចបណ្ដាលឲ្យមានបញ្ហាសុខភាពច្រើន1ផលប៉ះពាល់លើរាងកាយស្បែកស្ងួតនិងបាត់សំណើមខ្វះទឹកធ្វើឲ្យស្បែកជ្រាវនិងស្អិតមាត់ស្ងួតនិងក្លិនមាត់អាក្រក់ទឹកជួយផុនិតទឹកមាត់ដើម្បីកម្ចាត់បាក់តេរីក្នុងមាត់ឈឺក្បាលនិងឈឺខួរក្បាលខ្វះទឹកអាចបណ្ដាលឲ្យសម្ពាធឈាមខុសធម្មតាខ្សោយថាមពលនិងអស់កម្លាំងទឹកជួយបង្កើនថាមពលនិងការងារសរសៃប្រសាទបញ្ហាការរំលាយអាហារខ្វះទឹកអាចបណ្ដាលឲ្យក្រពះធ្ងន់និងបពុះឈាមក្រៀមនិងបេះដូងធ្វើការហ៊ូស្លបឿនដោយសារតែឈាមខាប់ខាតសរសៃឈាមចង្អៀតនិងមានហានិភ័យជំងឺបេះដូងដោយសារឈាមខាប់និងសម្ពាធឈាមខ្ពស់2ផលប៉ះពាល់លើខួរក្បាលនិងអារម្មណ៍ឆ្កួតវង្វេងខ្វះទឹកអាចប៉ះពាល់ដល់ការគិតនិងការចងចាំធុញទ្រាន់និងធ្លាក់ទឹកចិត្តទឹកជួយផ្ដល់ថាមពលដល់ខួរក្បាលខ្វះការត្រជាក់ខ្លួនមិនមានញើសគ្រប់គ្រាន់សម្រាប់ចុងសីតុណ្ហភាព3ផលប៉ះពាល់លើប្រព័ន្ធនោមនិងតម្រងនោមទឹកនោមលឿងនិងក្លិនខ្លាំងលក្ខណៈសម្គាល់នៃការខ្វះទឹកមានបញ្ហាតម្រងនោមខ្វះទឹកអាចបង្កការរាំងស្ទះនោមមានហានិភ័យកណ្ដាស់នោម kidney stones ដោយសារតែសារធាតុពុលមិនចេញគ្រប់គ្រាន់4តើត្រូវផឹកទឹកប៉ុន្មានដើម្បីបំពេញខ្លួនផឹក8-10កែវ2-3លីត្រក្នុងមួយថ្ងៃផឹកទឹកច្រើនបើអ្នកហាត់ប្រាណឬនៅក្នុងអាកាសធាតុក្តៅទស្សទីជាតិទឹកក្នុងខ្លួនដោយពិនិត្យទៅពណ៌ទឹកនោមបើលឿងចែងចង់ប្រាកដថាអ្នកត្រូវផឹកទឹកច្រើនសរុបមិនញ៉ាំទឹកគ្រប់គ្រាន់អាចបណ្ដាលឲ្យបញ្ហាសុខភាពធ្ងន់ធ្ងរដូច្នេះត្រូវផឹកទឹកឲ្យបានគ្រប់គ្រាន់រាល់ថ្ងៃ